ដែលមើលទៅដូចជាមាត់ដៃហើយនឹងកូននឹងចឹងប៉ុន្តែអ្នកទាំងពីរស្រឡាញ់គ្នាដូចជាមិត្តភក្តិ ដែលមើលទៅដូចជាមាត់ដៃហើយនឹងកូននឹងចឹងប៉ុន្តែអ្នកទាំងពីរស្រឡាញ់គ្នាបាទក៏បានទឹកដៃចូលរោងការបាទអញ្ចឹងប្រិយមិត្តយើងតាមដានមើលថាតើរឿងរ៉ាវបាទកើតឡើងយ៉ាងម៉េចដែរអញ្ចឹងអ្នកដែលអត់ទាន់មានគូអីកុំតាន់អស់សង្ឃឹមបាទហើយអត្តបទទី2គឺតាក់ទងនឹងសត្វពស់ថ្លាន់មួយក្បាលដែលមានវ័យ25ឆ្នាំត្រូវបានស្លាប់បាត់បង់ ធ្វើឲ្យម្ចាស់មានការសោកស្ដាយដែលពុះអធិទីស្រឡាញ់នឹងបានស្លាប់ហើយក៏បានធ្វើពិធីបន់ស្រប់បាទដោយបញ្ចុះពុះបាទដូចមនុស្សដែរមើលទៅពិតជាគួរឲ្យសរសើរនៅការទឹកចិត្តស្រឡាញ់មួយនេះអរគុណណាស់ហើយយើងមកតាមដានលម្អិតនៅអត្តបទនេះដូចតទៅអាយ៉ាមួយគូទៀតហើយស្នេហ៍ខុសវ័យកូនក្រមុំវ័យ50ឆ្នាំកូនកំឡោះអាយុ23ឆ្នាំអ្នកស៊ីងកលកំអស់សង្ឃឹមមើលតែកូនក្រមុំទៅដឹងហើយ បាទតាមតំណែងមួយដែលមានឈ្មោះថាលោកដាមីបានបង្ហោះនៅលើបណ្ដាញសង្គមបង្ហាញអំពីតនភាពមង្គលការមួយដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងដោយកូនកំឡោះនិងកូនក្រមុំមានវ័យខុសគ្នាដូចម្ដាយនិងកូនអញ្ចឹងតែដោយសារតែសេចក្តីស្រឡាញ់អ្នកទាំងពីរបានដាក់ដៃគ្នាចូលរោងការជ័យតែម្ដងនេះបាទតាមការបង្ហោះឲ្យដឹងថា កូនក្រមុំវ័យ50ឆ្នាំកូនកំឡោះវ័យ23ឆ្នាំអ្នកស៊ីងកលកំអស់សង្ឃឹមមើលតែកូនក្រមុំយើងទៅដឹងហើយរងជ័យនៅថ្នល់ថ្មីពីរស៊ីថេនវឌ្ឍនាសំអាងការបាទប្រិយមិត្តនេះគឺតាក់ទងនឹងរឿងរ៉ាវស្នេហាដែលយើងមើលទៅដូចម្ដាយហើយនឹងកូនប៉ុន្តែធ្វើម៉េចជានិស័យថាស្នេហ៍គូព្រេងអ្នកដែលតាចិត្តទៅហើយបាទបានយកគ្នាបាទធ្វើជាប្តីប្រពន្ធបាទមើលទៅបាទគួរឲ្យ ចាសតាមមែនតើដែលចេះស្រឡាញ់គ្នាបែបនេះបាទអញ្ចឹងទេអ្នកដែលនៅលាវបាទកុំតាន់អស់សង្ឃឹមអីបាទព្យាយាមរកគូបាទបន្ថែមបាទគុណណាប្រិមត្តយើងបន្តតាមដានអត្តបទបាទមួយទៀតតកតងនឹងសត្វពស់បាទស្លាប់បាត់បង់ជីវិតធ្វើឲ្យក្រុមគ្រួសារនឹងមានការសោកស្ដាយជាខ្លាំងរយៈពេលជាង 25 ឆ្នាំដែលបងស្រីមករស់នៅជាមួយគ្រួសារខ្ញុំតាំងពីខ្ញុំមិនទាន់កើត តែពេលនេះគ្មានវត្តមានរបស់អ្នកនៅក្នុងគ្រួសារមួយនេះទៀតទេអ្នកផ្សេងគិតថាជាត្រឹមសត្វចិញ្ចឹមមួយក្បាលតែចំពោះគ្រួសារខ្ញុំវិញអ្នកគឺជាសមាជិកមួយដែរទោះបីមានឈ្មោះត្រឹមជាសត្វប៉ុន្តែពេលខ្លះមានសត្វអាចមានចិត្តស្មោះស្ម័គ្រជាងមនុស្សមួយចំនួនហើយនៅពេលដែលបាត់បង់វាម្ដងម្ដងគឺយើងជាម្ចាស់ពិតជាពិបាកធ្វើចិត្តណាស់ព្រោះពួកគេក៏ដូចជាសមាជិកគ្រួសាររបស់យើងផងដែរ មានតែអ្នកមានសត្វចិញ្ចឹមទេហើយស្រឡាញ់វាខ្លាំងប៉ុណ្ណោះទេដែលអាចយល់អារម្មណ៍មួយនេះជាក់ស្ដែងបើយោងទៅតាមគណនី Facebook ឈ្មោះថាសែបានបង្ហោះសារយ៉ាងសោកស្ដាយក្រោយបាត់បង់សត្វពស់ចិញ្ចឹមជាង 20 ឆ្នាំដោយលោកបានបង្ហោះសាររៀបរាប់ឲ្យដឹងថារយៈពេល 25 ឆ្នាំហើយដែលបងស្រីមករស់នៅជាមួយនឹងក្រុមគ្រួសាររបស់ខ្ញុំតាំងពីខ្ញុំមិនទាន់កើត តែពេលនេះគ្មានវត្តមានរបស់បងនៅក្នុងគ្រួសារមួយនេះទៀតទេអ្នកផ្សេងគេគិតថាអ្នកត្រឹមជាសត្វចិញ្ចឹមមួយក្បាលតែគ្រួសាររបស់យើងទាំងមូលគិតថាអ្នកជាសមាជិកក្រុមគ្រួសាររបស់យើងទាំងមូលលីហើយបងស្រីជាតិក្រោយកុំឲ្យកើតជាសត្វពស់ទៀតបាទប្រិយមិត្តនេះគឺតកតងនឹងរឿងរ៉ាវដ៏គួរឲ្យកំសត់មែនទែនដែលសត្វពស់ចិញ្ចឹមមានវ័យអាយុបាទសាក់25ឆ្នាំទៅហើយ ហើយក្នុងនោះគឺមានការសោកស្ដាយដែលបានស្លាប់បាត់បង់ជីវិតហើយក៏បានធ្វើពិធីបញ្ចុះសពបាទដោយមនុស្សយើងដែរបាទអរគុណណាស់ប្រិយមិត្តសម្រាប់ការតាមដានទស្សនានៅអត្តបទទាំងពីរនេះ